សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកមើលផ្ទះសារតាទុកចោលយូរដែរហើយមិនសូវមានពេលដែលថ្ងៃនេះមកអើតក៏សម្អាតខាងមុខផ្ទះខ្លះនិងជុំវិញផ្ទះតែដោយសារតែម៉ាស៊ីនកាត់ស្មៅវាអត់មុតកាំបិតវាអត់មុតដល់អញ្ចឹងខ្ញុំក៏សម្រេចចិត្តថាចាំមកជាងក្រោយចាំកាត់អីប្រហើយអស់ឲ្យស្អាត តែស្អែកក៏ត្រូវឡើងទៅកន្លែងធ្វើការវិញហើយអញ្ចឹងមិនដឹងថាពេលណាទៅអាចមកវិញបានសម្អាតវាទៅធ្វើវីដេអូនេះថតទុកជាអនុស្សាវរីយ៍បំបែកឆ្នាំនេះក៏ចប់ដែរអត់បានតែងម៉ែកអត់បាននេះមើលវាខូចអស់ផ្លែតូចតូចក្តឹបបានមកសិននេះបានធ្វើការងារច្រើនដែរដូចកាត់តែងមែកក្រូចខ្ញុំសារថ្មីវិញដោយសារថាមុនវាលាស់ស្ដុកពេកដល់ចឹងវាអត់ផ្លែអូម្ទេសនេះក៏ល្អដែរនេះសម្រាប់អ្នកចូលចិត្តម្ទេសដូចខ្ញុំនេះញ៉ាំជាមួយនំបញ្ចុកឆ្ងាញ់តែម្ដងពួកម្ទេសហ្នឹងពីមុនមានច្រើនណាស់តែដូចធ្លាប់ប្រាប់បងប្អូនចឹងផ្ទះខ្ញុំអត់មានអ្នកនៅដល់អញ្ចឹងអ្នកចិត្តខាងអីគាត់អត់មានអ្នកនៅដែរអញ្ចឹងមានក្មេងៗមានអីគេដើរមកបេះមកអីទាំងនេះគាត់ឆ្នាំនឹងផ្លែបានច្រើនដែរតែប៉ុន្តែសិតតែឃើញសិតតែពក់សិតតែអីនៅក្រោមដើមពេញហ្នឹងបេះហូបពួកខ្ញុំមិនដែលថាអីទេដូចនិយាយចឹងមិនទៅកំណាញ់អីត្រឹមហូបទេតែដូចអ្នកនរគ្នាដឹងហើយពេលខ្លះមិនបេះហូបទេគឺបំផ្លាញពួកក្មេងៗសម្រាប់នេះទស្សនភាពខាងក្រោយផ្ទះដែលឲ្យជាងមកធ្វើប៉ុន្តែជាងគាត់ថាចាំគាត់ធ្វើឲ្យផ្ទះរបស់មីងរបស់គាត់សិនចាំបានគាត់មកធ្វើឥឡូវមានរងចាំដែលមកសារនេះក៏បំណងនឹងឲ្យជាងធ្វើផ្ទះតខាងក្រោយនេះហើយដែរប៉ុន្តែដោយសារតែគាត់រវល់អីចឹងក៏តាមនឹងទៅមានតែមកជាងក្រោយទៅអាចធ្វើខ្ញុំក៏បានកាត់សម្អាតពីខាងក្រោយបានមកនេះដែរនេះវាមិនស្អាតណាស់ណាទេប៉ុន្តែយើងអាចទទួលយកបានដោយសារតែកាំបិតរបស់ម៉ាស៊ីនកាត់ស្មៅវាអត់មុតអ្នកទាំងអស់គ្នានេះបើហើយខ្ញុំអត់ដឹងដែរមិនដឹងថាវាយ៉ាងម៉េចសម្រាប់ដើមបើនេះដោយសារតែខ្ញុំមកសាមុនឃើញវាផ្កាប៉ុន្តែដល់ពេលមកសានេះឃើញវាងាប់វាជ្រុះអីស្លឹកអីអស់នេះដើមខ្ទួត OK ក្រូចសើចតែឥឡូវខ្ញុំសម្រេចចិត្តថាមកសាក្រោយខ្ញុំនឹងកាប់មែកវាចោលមួយចំហៀងដោយសារថាដូចអ្នកទាំងអស់គ្នាបានឃើញវានៅពីលើគ្នាអញ្ចឹងអាចមិនល្អនេះដែរស្កាចេកខាងក្រោយមិនទាន់បានកាប់សម្អាត Mulberry បានតែងមែកអត់បានកាត់សម្អាតវាហើយអញ្ចឹងវាអត់មានផ្លែហើយការខ្ញុំមកជើងមុនគឺផ្លែបានច្រើនហើយធំធំអូនេះនៅផ្លែដែរនេះផ្លែវាធំធំចង់ប៉ិនប៉ិនកូនថៃតែដោយសារនេះវាអត់មានអត់យើងអត់បានមើលថែវាក៏ជ្រុះអស់និងអត់សូវធំក្រោមនេះដើមបល័យសិតតែខ្ញុំអ្នកដាំប៉ុន្តែស្ដាយដែលអត់មានអ្នកនៅអញ្ចឹងគេចូលមកលួចចូលមកបេះនេះខ្ទួតអូផ្លែច្រើនដែរ។ មករីជូរតែបើទុកឲ្យទុំជាងហ្នឹងផ្អែមពួកខ្ញុំធ្លាប់បេះជើងមុនបានច្រើនហើយឆ្ងាញ់ទៀត រសជាតិវាជូរប៉ុន្តែជូរជូរអែមជូរអែមឆ្ងាញ់ហឹមស្អែកហើយបងស្អែកខ្ញុំមកធ្វើតែឥឡូវបានតែប៉ុណ្្នឹងទេនេះ ឃើញជាងមកបើមានពេលខ្ញុំនឹងធ្វើវីដេអូឲ្យបានច្រើនជាងនឹងដោយសារតែឥឡូវខ្ញុំមានរវល់ការងារច្រើនវាយូរឆ្លៀតមកលេងផ្ទះបានម្ដងក៏ធ្វើវីដេអូខ្លះៗហ្នឹងហើយពីខ្ញុំតែមានតែប៉ុណ្្នឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងជួយ subscribe ជួយ like channel របស់ខ្ញុំផង។